ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានធ្វើទស្សនកិច្ចទៅកាន់សមរភូមិមុខនៅក្នុងតំបន់ Kharkiv ជាទីដែលកងកម្លាំងរបស់ទីក្រុង Moscow បាននឹងកំពុងព្យាយាមវាយទម្លុះខ្សែការពាររបស់កងទ័ពអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយកាលពីថ្ងៃច័ន្ទទី29ខែកក្កដាថាលោកបានធ្វើដំណើរទៅកាន់សមរភូមិមុខនៅក្នុងទីក្រុង Vochan នៃតំបន់ Kharkiv ភាគឦសានប្រទេសស្ថិតនៅក្បែរព្រំដែនរុស្ស៊ីជាទីដែលកងកម្លាំងរបស់ទីក្រុង Moscow បាននិងកំពុងព្យាយាមវាយទម្លុះខ្សែការពាររបស់កងទ័ពអ៊ុយក្រែននេះបតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters កងទ័ពរុស្ស៊ីបានបើកសមរភូមិថ្មីមួយនៅភាគខាងជើងនៃតំបន់ Kharkiv កាលពីខែឧសភាកន្លងទៅដោយវាយបើកផ្លូវបានជម្រៅ10គីឡូម៉ែត្រប៉ុន្តែកងទ័ពអ៊ុយក្រែនអះអាងថាបានបង្អាក់ការវាយរុលទៅមុខរបស់កងទ័ពរុស្ស៊ីឆ្ពោះទៅកាន់ទីក្រុង Vochan នៅក្នុងវីដេអូមួយបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមលោក Zelensky បានបំពាក់មេដាយកិត្តិយសដល់កងទ័ពនិងចាប់ដៃស្វាគមន៍ហើយលោកក៏បានបញ្ជាក់ដែរថាទីក្រុង Kyiv បាននឹងពង្រឹងរួចរាល់ហើយនៅប្រព័ន្ធការពារដែនអាកាសក្នុងតំបន់ Kharkivជាពិសេសនៅតាមទីតាំងដែលរងការវាយប្រហារតាមផ្លូវអាកាសជាញឹកញាប់ពីរុស្ស៊ីគួរបញ្ជាក់ផងដែរថាអ៊ុយក្រែនបច្ចុប្បន្នកំពុងទទូចឲ្យសម្ព័ន្ធមិត្តរបស់ខ្លួនជាពិសេសសហរដ្ឋអាមេរិកដកចេញនូវការរឹតបន្តឹងក្នុងការប្រើប្រាស់អាវុធផ្ដាច់ដោយលោកខាងលិចដើម្បីវាយប្រហារលើគោលដៅយោធានៅក្នុងទឹកដីរុស្ស៊ីដែលត្រូវបានកងទ័ពរុស្ស៊ីប្រើប្រាស់ជាមូលដ្ឋានវាយប្រហារលើអ៊ុយក្រែន